បើអួតសាគេបាក់ចែគេហាចែហ្មងមឹងបើកឲ្យមើលអាហ្នឹងបានគេថាអួតសាព្រោះមកចេះថាឲ្យគេគេបានអួតឲ្យខ្ញុំតាំងដើមទោះបីមិនបានសាក់ក៏ខ្ញុំពាក់ចឹងដែរ
មកពីកំពង់សោលើកនេះថានៅ single មួយរយៈតែចង់បានស្នេហាស្នេហាធ្វើឲ្យឈឺចាប់ឈឺចាប់ក្នុងបេះដូងបេះដូងនេះនេះចំឲ្យស្ទះមែនមុខពលៀនបានពេកកុំសើចឡើយគ្រោះថ្នាក់ណាស់អូអូខេ thank you bro ម៉ងគេផងទិញនៅផ្សារដូចតែបានវាខ្សែវាផងយ៉ាងអស់លុយអូចិត្តដល់ហើយហ្នឹងពលៀននៅមុខហ្នឹងតែពុះស្ទះហ៎ផ្ទះលុយអត់ផ្លូវធំនិយាយចាសម្រាប់ចិត្តគេទៀតឯងសម្រាប់ឆ្នាគេអូនអត់ដឹងអីផងអូន single ខោអូនអត់ single ខោអើយធុញណាអូលេងរកស្អីស្អាតព្រះដូនធម្មជាតិមិនចឹងចឹងតែដូនគីមីអូនចង់បានដូងគីមីធំធំមកអាពីរដៃមកជាហៀងពីរដៃអាខកយូរហើយចិត្តដឹងបានហើយឈុំនិយាយមកខ្ញុំខ្ញុំស្អាតដល់យើងហីកាប់មុខអីចូលចិត្តឃើញយ៉ាងស្អាតឃើញពួកថៃអូយមិនបាច់ពាក់អាវពាក់អីអូយអែមចៃយ៉ានៅណាអង្គុយក៏ប៉ុណ្ណឹងអាដើរក៏ប៉ុណ្ណឹងអាដេកក៏ប៉ុណ្ណឹងកុំអត់លុយទេមិនធ្វើប៉ាតីកាត់មកពីក្រវេទនីអញ្ចឹងឥឡូវពណ៌ខ្វក់ហ្នឹងតិចទៀតខ្វក់ជាងហ្នឹងទៀតតែឆ្កែមិនដើរព្រុសផងមកអូអូអូក្បត់ដល់នេះឃើញផ្នែកអត់ធ្លាក់ស្អាតតែថែមសម្រាប់មួយកម្រិតអូយថ្ងៃហ្នឹងគៀបសក់វល់មែនណាThank you.
ៃបដាតែគេថាឈួតបានហើយកុំមកនិយាយពាក្យបាត់បែកបែកស្លុយចឹងខ្ញុំអត់ចូលចិត្តទេយើងគួរដឹងហើយខ្ញុំអត់ចូលចិត្តបាត់ចឹងចឹងឯងមនុស្សខ្ញុំសុភាពហ៎ហឡូអូយសក់ឯងហ្នឹងញ៉ៃៗហ្នឹងអូខេបាយបាយជប់ឡា